បាទជំរាបសួរពុកម៉ែបងប្អូនផឹកនេះអត់មានអីថតមានតែថតខ្យងបងប្អូនយើងអ្នកចង់តែថតអំពីខ្យងហ្នឹងហើយបងប្អូនខ្ញុំនេះខ្យងយើងពងស៊ីចំណៃបងប្អូនមើលដូចឲ្យបងប្អូនមើលតិចប៉ុណ្នេះឯងខ្លះទូចខ្លះធំបងប្អូនប៉ុណ្ណឹងមកក្រប500បងប្អូនក្របប៉ុណ្ណឹង500បងប្អូនចង់បានអាចតាក់ទងមកបានបងប្អូនច្រើនមានច្រើនអត់តមានធំលក់ទេបងប្អូនមានតែប៉ុណ្ណឹងក្រប500ហ្នឹងយកទៅចិញ្ចឹមកន្លះខែមួយខែហ្នឹងមានពងហើយបងប្អូនហើយថ្ងៃនេះខ្ញុំចង់និយាយបងប្អូនតាក់ទងនឹងធ្វើអាងខ្យងបើយើងខែរដូវភ្លៀងយើងអាចធ្វើដបូចេះបានបងប្អូនដើម្បីឲ្យភ្លៀងមកវាអាចត្រើទឹកភ្លៀងកុំឲ្យភ្លៀងចូលបានខ្លះព្រោះខ្យងយើងតែភ្លៀងចូលវាអាចប៉ះពាល់ខ្លះដែរតែបើយើងធ្វើចេះមកបើភ្លៀងសាចចូលតិចតួចអីទេបងប្អូនយើងអាចដាក់បាច់អំបិលបាច់អីចឹងណាបងប្អូនដើម្បីឲ្យវាជាតិកាត់ជាតិអាស៊ីតខ្លះដោយសារទឹកភ្លៀងមានជាតិអាស៊ីតបងប្អូនហើយមួយទៀតបងប្អូនបើសិនជាយើងអត់ធ្វើដបូក៏បានដែរតែសំខាន់ពេលភ្លៀងមកយើងអាចនេះបានបងប្អូនយើងអាចបហូរទឹកចោលពាក់កណ្ដាលយើងអាចបូមទឹកថ្មីចូលបានហើយនឹងយើងបាក់អំបិលទៅដើម្បីឲ្យវាកាត់ជាតិក្លនិងជាតិអាស៊ីតចេញពីក្នុងអាងយើងអញ្ចឹងបានខ្យងវាអត់កាត់អីតែអញ្ចឹងវាអាចនឹងមានបញ្ហាងាប់ខ្យងអញ្ចឹងណាបងប្អូននេះបងប្អូនមានតូចមានធំមកខ្លះបានចំណៃខ្លាំងទៅវាកូតធំទៅមានច្រើនបងប្អូនមានច្រើននៅខាងនោះទៀតវិញខ្ញុំនិយាយអញ្ចឹងហើយខាងនេះកូននឹងអត់ដែរខ្ញុំតំដាក់ចំណៃឲ្យស៊ីហើយយើងទៅមើលខាងនោះទៀតបងប្អូននេះបងប្អូនដែរបងប្អូនចង់បានអាចតាក់ទងមកខ្ញុំបាទជាមួយខ្ញុំដាក់លេខទូរស័ព្ទនៅ Telegram ខ្ញុំនៅខាងក្រោម description ហ្នឹងបងប្អូនខ្ញុំចំវាលេងទៅគ្រាន់ជាការកំសាន្តបាត់ត្រេសបាត់អត់សុខដែរបងប្អូនពេលណាដែលយើងទៅនៃពីការងារចំខ្យងនេះស្រួលណាបងប្អូនយើងឆ្លៀតពេលមួយផ្លែក៏អាចចំវាបានដែរនេះអាងមេបាវាងាយស្រួលរឿងដែលយើងធ្វើការទៅយើងព្រលឹមឡើងយើងចេញទៅធ្វើការបាត់ល្ងាចឡើងយើងដាក់ចំណៃវាមួយផ្លែមកតែប៉ុណ្ណឹងងាយស្រួលអត់ចាំបាច់រវល់មួយវាពេញមួយថ្ងៃក៏បានដែរបងប្អូនចងនេះស្រួលចិញ្ចឹមណាយើងដាក់តែចកនេះឲ្យពេញក៏បាននេះបងប្អូនចកលឹកធំទៅពេលដាក់ចកហ្នឹងវាស៊ីចកហ្នឹងហើយបងប្អូនអានេះខ្ញុំអត់ទាន់បានដូរទឹកទេតែទឹកអត់ស្អុយទេបងប្អូនឃើញយើងសវល់អញ្ចឹងតែវាអត់ស្អុយទេវាថ្លាបាទអរគុណបងប្អូនដែលកុំភ្លេចជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងម្នាក់មួយផងបងប្អូន